បាទទស្សនវិជ្ជាទីមិត្តរីយើងឃើញថាក្រុមហ៊ុនធ្វើទីផ្សារបណ្ដាញដែលកំពុងដំណើរការនៅកម្ពុជានៅពេលបច្ចុប្បន្ននេះគឺមានដល់ទៅ150ក្រុមហ៊ុននៅក្នុងក៏ប៉ុន្តែនៅក្នុងចំណោមក្រុមហ៊ុនទាំង150នេះក្រុមហ៊ុនដែលរកស៊ីត្រឹមត្រូវគឺមានប្រមាណជា20ក្រុមហ៊ុនតែប៉ុណ្ណោះបាទនេះបើតាមការអះអាងរបស់អេដាមសមរកបណ្ឌិតលេខសុភីប្រធានសហព័ន្ធធុរកិច្ចទីផ្សារបណ្ដាញកម្ពុជានិងជាប្រធានសហព័ន្ធវិនិយោគិនកម្ពុជានៅក្នុងពិធីប្រគល់តំណែងកិត្តិយសនិងប្រកាសបើកឲ្យដំណើរការជាផ្លូវការក្រុមហ៊ុន Wealth Corp Marketing Co Ltd កាលពីពេលថ្មីកន្លងមកនេះនៅសន្តាគារមួយកន្លែងក្នុងខណ្ឌសែនសុខរាជធានីភ្នំពេញបាទពាក់ព័ន្ធទៅនឹងរឿងនេះប្រធានសហព័ន្ធវិនិយោគិនកម្ពុជារូបនេះក៏បានឲ្យដឹងផងដែរថាក្រុមហ៊ុនទីផ្សារបណ្ដាញដែលកំពុងដំណើរការនៅកម្ពុជាមានប្រមាណ150ក្រុមហ៊ុនក៏ប៉ុន្តែនៅក្នុងនោះក្រុមហ៊ុនដែលរកស៊ីត្រឹមត្រូវឃើញថាមានប្រមាណជា20ក្រុមហ៊ុនដែលយើងកំពុងសម្រួចហើយយើងបានវិតម្លៃម្ដងមានការបំរុងឥឡូវមានក្រុមហ៊ុនជាង20នេះគេហៅថាបំរុងបើទោះបីយ៉ាងណាបើតាមលោកសមោហកបណ្ឌិតលេខសុភីចាប់តាំងពីឆ្នាំ2020ទៅដល់ឆ្នាំ2021យើងនឹងប្រកាសឲ្យចុះបញ្ជីត្រឹមត្រូវចំពោះក្រុមហ៊ុនណាដែលគោរពតាមបទប្បញ្ញត្តិកតិយុត្តនិងទៅតាមសារាចរណែនាំនានារបស់រាជរដ្ឋាភិបាលពិសេសអ្នករកស៊ីត្រឹមត្រូវទាំងការចែកផលប្រយោជន៍គ្នាទាំងផលិតផលដែលមានគុណភាពនិងសុវត្ថិភាពនិងបានចុះបញ្ជីផលិតផលត្រឹមត្រូវតាមស្តង់ដារជាតិដែលបានមានការគ្រប់គ្រងពីស្ថាប័នដែលពាក់ព័ន្ធពិសេសគឺឡាបូជាតិនៅក្នុងវិទ្យាស្ថានស្តង់ដារកម្ពុជាបតាមឯកឧត្តមសមាគមបណ្ឌិតលេខសុភីក្រុមហ៊ុនដែលស្ថិតនៅលើវិស័យធុរកិច្ចទីផ្សារបណ្ដាញត្រូវយល់ដឹងអំពីផ្លូវច្បាប់អំពីការទុកដាក់និងការប្រព្រឹត្តទំនិញទាំងអស់ដើម្បីការពារដល់សុខុមាលភាពអ្នកប្រើប្រាស់និងមានការបំពេញលក្ខខណ្ឌស្របតាមបទប្បញ្ញត្តិកតិយុត្តជាតិដែលបានកំណត់ដោយរាជរដ្ឋាភិបាលទើបត្រូវបានសម្រេចអនុម័តដោយគណៈកម្មការបាទគឺអនុម័តដោយគណៈអចិន្ត្រៃយ៍នៃគណៈកម្មាធិការដើម្បីអាចចូលជាសមាជិកសហព័ន្ធធុរកិច្ចទីផ្សារបណ្ដាញហើយនឹងត្រូវបានប្រកាសជាផ្លូវការដើម្បីឲ្យប្រជាជនក៏ដូចជាអ្នកប្រើប្រាស់ងាយស្រួលនៅក្នុងការទទួលយកសេវាឬផលិតផលពីក្រុមហ៊ុននេះជាវិងការចាញ់បោកនាំឲ្យខាត់បងប្រកាសនិងពេលវេលាទៀតផងពាក់ព័ន្ធនឹងបច្ចុប្បន្នភាពនៃវិស័យធុរកិច្ចទីផ្សារបណ្ដាញនៅកម្ពុជាដើម្បីឲ្យវិស័យនេះកាន់តែរីកចម្រើននិងមានភាពល្អប្រសើរឡើងនោះលោកបណ្ឌិតលេខសុភីបានណែនាំទៅដល់បណ្ដាក្រុមហ៊ុនទាំងអស់លើវិស័យទីផ្សារបណ្ដាញនៅកម្ពុជាត្រូវរៀបចំយុទ្ធសាស្ត្រ3ផ្ដោដែលមានន័យថាផ្ដុំផ្ដាំនិងផ្ដល់យុទ្ធសាស្ត្រផ្ដោទាំង3គឺផ្ដុំផ្ដាំផ្ដល់ដែលប្រធានសហព័ន្ធធុរកិច្ចទីផ្សារបណ្ដាញកម្ពុជាណែនាំដល់អាជីវកររួមមានផ្ដោទី1មានន័យថាផ្ដុំដែលពាក្យផ្ដុំនេះលោកចង់សំដៅទៅដល់ការស្វែងរកសមាជិកឲ្យមូលផ្ដុំជាក្រុមបន្តមកផ្ដោទី2គឺចង់សំដៅទៅលើការចាប់ផ្ដើមធ្វើកិច្ចការអ្វីមួយនិងផ្ដោទី3មានន័យថាផ្ដោចង់បញ្ជាក់ថាគ្រប់ភារកិច្ចទាំងអស់ត្រូវតែចែករំលែកនិងផ្ដោដល់គ្នាទៅវិញទៅមកឲ្យបានសមស្របប្រកាសជាផ្លូវការដើម្បីបាទហើយយើងនឹងធ្វើការប្រកាសជាផ្លូវការដើម្បីឲ្យប្រជាពលរដ្ឋក៏ដូចជាអ្នកប្រើប្រាស់ងាយស្រួលនៅក្នុងការទទួលយកសេវាឬផលិតផលពីក្រុមហ៊ុននោះជាជាងការចាញ់បោកគេបាទនៅក្នុងឱកាសនោះដែរលោកសុកពិសិដ្ឋអគ្គនាយកក្រុមហ៊ុន Well Corp Marketing Co ក៏បានដឹងផងដែរថាក្រុមហ៊ុនរបស់លោកបានផ្ដោតសំខាន់នៅគោលការណ៍3ចំណុចដោយលោកបណ្ឌិតលេខសុភីផងដែរគឺផ្ដោតទៅលើទី1នោះសុខភាពសម្រាប់នឹងរបស់ប្រើប្រាស់ប្រចាំថ្ងៃព្រោះយើងគឺជាម៉ាត់មួយដ៏ធំអនាគតយើងនឹងមានផលិតផលជាង 15,000 មុខលក់នៅក្នុងម៉ាត់នេះតែយើងមានការចែកផលប្រយោជន៍បាទចែកប្រយោជន៍ឲ្យបងប្អូនលោកថាកន្លងមកគឺអាជីវករគាត់ធ្វើការនៅក្នុងទីផ្សារដែលលក់ការនៅតាមតូបជាដើមហើយបច្ចុប្បន្នយើងប្រមូលអាជីវករទាំងនោះឲ្យមកធ្វើតាមទំនើបកម្មទំនើបគឺគេដណ្ដើមលុយគ្នានៅលើមេឃដល់សម័យបដិវត្តឧស្សាហកម្ម 4.0 សម័យ teamwork ហើយបើគាត់នៅលក់តាមផ្សារដូចដើមគឺมันមានអ្នកតេញព្រោះមនុស្សកាន់តែទូរស័ព្ទដៃ smartphone តែប៉ុណ្ណោះបច្ចុប្បន្ននេះដូច្នេះហើយបច្ចុប្បន្នយើងមានប្រព័ន្ធផ្ដល់ភាពងាយស្រួលនិងទាន់សម័យហើយជាពិសេសគឺការចែកគេហៅថាផលប្រយោជន៍ដែលយោងទៅតាមគេហៅថា40-60បានន័យថាក្រុមហ៊ុនទទួលបាន40ហើយអ្នកដែលនេះទៅបាន 60% បាទនេះគឺជាអ្វីដែលក្រុមហ៊ុនទីផ្សារបណ្ដាញកំពុងតែបង្ហាញទៅកាន់ស្ថាប័នអាជនក៏ដូចជាអ្នកដែលកំពុងធ្វើការងារនៅក្នុងទីផ្សារបណ្ដាញគឺត្រូវតែគោរពច្បាប់និងត្រូវតែមានការអនុញ្ញាតត្រឹមត្រូវនៅពេលឆ្នាំ2021អាចនឹងមានវិធានការនៅផ្លូវច្បាប់